បាទសួស្តីទៅកាន់មិត្តភ័ក្តិទាំងគ្នាធ្វើត្រឡប់មកជួបគ្នាជាថ្មីជាមួយនឹង channel Smart Call ជាមួយនឹងវីដេអូថ្មីនៅលើ website camads168 អូខេអញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការដកលុយចេញពី website camads168 បាទសម្រាប់អ្នកដែលគាត់ comment សួរថា website នេះដកលុយបានឬក៏អត់បាទហើយនៃការដកលុយវារយៈពេលប្រហែលអីចឹងទៅហើយថ្ងៃនេះខ្ញុំក៏មាន payment receive សម្រាប់យកបង្ហាញមិត្តភ័ក្តិបងប្អូនទាំងគ្នាផងដែរចំនួន$73ដែលខ្ញុំស្នើសុំដកពីម្សិលមិញបាទថ្ងៃហ្នឹងគឺខ្ញុំទទួលបានតែម្ដងអូខេឥឡូវនេះបងប្អូនទៅមើលពីការចុះឈ្មោះរកលុយជាមួយវាសិនបាទបន្ទាប់មកខ្ញុំនឹងបង្ហាញពីការដកលុយថាដករបៀបណាអូខេឥឡូវយើងចូលទៅមើលរបៀបចុះឈ្មោះទីសិនសម្រាប់អ្នកដែលគាត់ចាប់អារម្មណ៍រកលុយជាមួយ Camads168 បាទរកលុយដោយការចុចមើលប្រដាតបាទហើយនៅពេលដែលយើងចុះឈ្មោះដំបូងក៏យើងទទួលបាន$10 free ផងដែរបាទឥឡូវសម្រាប់អ្នកដែលគាត់ចង់រកលុយបងប្អូនអាចមើល link ដែលខ្ញុំដាក់ឲ្យនៅក្រោម video description ឃើញខ្ញុំដាក់តែចុចឈ្មោះរកលុយជាមួយ Camads168 នៅខាងក្រោមនេះអូខេបងប្អូនគ្រាន់តែ click ទៅលើ link ហ្នឹងទៅនឹងនាំបងប្អូនមកកាន់ Camads168 ឯងបាទអូខេអ៊ីនធឺណិតយើង slow បន្តិចបងប្អូនជាស្រ័យវាដើររៀងអត់ស្លាស់សារស្មានហ្នឹងកំពុង slow ឯងមក6មក7នេះកំពុងតែ slow តែម្ដងបាទហ្នឹងហើយឥឡូវវានឹងនាំយើងមកកាន់ website ដែលមានទម្រង់បែបនេះតែម្ដងហើយជាដំបូងនេះគឺបងប្អូនអាចចុចមើលកន្លែងរូបក្បាលមនុស្សនេះចុចលើវាមកដើម្បីចុះឈ្មោះអូខេ click ទៅលើវាមកដោយសារវីដេអូមុនខ្ញុំបានធ្វើនៅលើទូរស័ព្ទដែរអញ្ចឹងវារៀងតម្រង់រៀងតូចហើយរៀងញ៉ៃបន្តិចវីដេអូនេះខ្ញុំមកបង្ហាញនៅលើកុំព្យូទ័រវិញម្ដងដើម្បីឲ្យមិត្តភ័ក្តិទាំងគ្នាមើលទៅវារៀងស្រឡះហើយងាយយល់អញ្ចឹងសម្រាប់អ្នកដែលគាត់មើលនៅលើកុំព្យូទ័រអត់យល់ចង់រកលុយដែរតែមានតែទូរស័ព្ទដែរអ្នកនេះអាចចូលទៅមើលវីដេអូមុនណាហើយខ្ញុំបានបង្ហាញនៅលើទូរស័ព្ទដែរហើយតែវាមិនខុសគ្នាប្រហែលទេបាទវាមិនខុសគ្នាប្រហែលទេអូខេបន្ទាប់ពីមកដល់ចំណុចនេះយើងអាចធ្វើការបង្កើត account មួយយើងឃើញពាក្យថា register អញ្ចឹងកន្លែង register នេះគឺយើងត្រូវដាក់ username មានន័យថាឈ្មោះរបស់យើងបងប្អូនសរសេរឈ្មោះបងប្អូនចូលមកជាអង់គ្លេសហើយសូមបងប្អូនសរសេរកំដក clear មកសរសេរឲ្យជាប់គ្នាណាហើយកំដក clear អូខេហើយបែបទី2គឺយើងត្រូវដាក់ email អីគេក៏បានដែរឲ្យតែបងប្អូននៅប្រើមិនថា email YouTube channel មិនថា email អីក៏បានដែរគឺអត់ប៉ះពាល់ទៅដល់ channel យើងទេបាទដាក់មកបាទហ្នឹងហើយឲ្យតែបងប្អូននៅប្រើ email ហ្នឹងបាទបែបទី3គឺយើងត្រូវដាក់ជាមួយនឹង password បាទហ្នឹងហើយបងប្អូនអាចយល់បានហ្នឹង password គឺជាពាក្យសម្ងាត់បាទហ្នឹងហើយគឺជា link code សម្ងាត់សម្រាប់ login ចូលទៅខាងក្នុង account របស់យើងបើសិនជាបងប្អូនដាក់ឲ្យបងប្អូនចាំអត់បានក៏បងប្អូន login អត់ចូលដែរចឹងមានមិត្តភ័ក្តិយើងខ្លះគាត់ថាមិនគាត់ login អត់ចូលដោយសារបងប្អូនសរសេរ password ហើយបងប្អូនចាំអត់បានបងប្អូនទៅសរសេរសម្រាប់ login វិញវាខុសចឹងអ្វីដែលខ្ញុំចង់រៀបរាប់បន្តិចនេះតើតើមក username បាទបងប្អូនសរសេរអក្សរអីហើយសរសេរមិនត្រូវចាំឲ្យបានហើយមួយទៀតគឺ password នេះបងប្អូនដាក់អីត្រូវចាំហ្នឹងបាទហើយយ៉ាងណាដាក់ឲ្យបាន8ខ្ទង់បាទ8ខ្ទង់មានអក្សរតូចអក្សរធំអីចឹងទៅដើម្បីជា security កុំឲ្យគេ hack account យើងបានបាទអូខេបន្ទាប់ពីបងប្អូនវាយបញ្ចូលអស់ហើយបងប្អូនអាចបើមើលខាងក្រោមនេះយើងមានពាក្យថា register បងប្អូនគ្រាន់តែ click ទៅលើ register ហ្នឹងទៅគឺយើងនឹងបាន account មួយហើយវានឹងចូលថាខាងក្នុង dashboard Camads168 ឯងដោយសារខ្ញុំមាន account នៅស្រាប់ខ្ញុំអត់ចាំបាច់ register account ទេអញ្ចឹងខ្ញុំ login យកតែម្ដងអញ្ចឹងในការ login ចូលទៅក្នុង account យើងបងប្អូនមើលនេះយើងមានពាក្យ login អញ្ចឹងការ login នេះគឺយើងត្រូវវាយបញ្ចូល username បាទ username ដែលយើងបានបង្កើតមិញហ្នឹងហើយជាមួយនឹង password ដែលយើងបានបង្កើតមិញហ្នឹងចូលនៅលើប្រអប់បាទខាងលើយើងដាក់ username ខាងក្រោមគឺយើងដាក់ password អញ្ចឹងបាទខ្ញុំថា username ហើយ password ហ្នឹងត្រូវចាំឲ្យបានបើសិនជាយើងចាំអត់បានយើងយកមក login មិនកើតបាទអញ្ចឹងយើងត្រូវដាក់ username ឲ្យដូចទៅនឹងដែលយើងដាក់មុននៅពេលបង្កើតហើយនឹង password យើងត្រូវដាក់ឲ្យដូច password ដែលយើងដាក់នៅពេលដែលយើងបង្កើតហ្នឹងបន្ទាប់មកបងប្អូន click ទៅលើប្រអប់ remember me ហើយចុចទៅលើប៊ូតុង loginវានឹងដើរចូលទៅខាងក្នុង account យើងតែម្ដងបាទអូខេអញ្ចឹងសម្រាប់ website នេះនៅពេលដែលបងប្អូនចុះឈ្មោះថ្មីបែបនេះគឺបងប្អូននឹងទទួលបាន bonus គឺ$10បាទ$10តែវាមានលក្ខខណ្ឌនៃការដកលុយ$10ហ្នឹងដែរមិនមែនថាបាន$10យើងមានសិទ្ធិដកទេគឺវាមានលក្ខខណ្ឌមួយចំនួននៃការដករបស់វាបាទអូខេអញ្ចឹងនៃការរកលុយជាមួយវាបងប្អូនអាចចូលមកមើលនៃការរកលុយយើងអាចចូលមកកាន់ earn money មកវានឹងបង្ហាញមុខងាររកលុយមួយចំនួនដែលបងប្អូនគួរដឹងបាទវាមានមុខងារមួយចំនួនដែលរកលុយបានមុខងារមួយចំនួនមិនទាន់រកលុយបានអូខេអញ្ចឹងមុខងាររកលុយវាដូចជា register យើងទទួលបាន$10 view daily visit មានន័យថាយើងចូលមកកាន់ website ជារៀងរាល់ថ្ងៃមួយថ្ងៃគឺយើងទទួលបាន2សេន view product ក្នុងមួយ view យើងទទួលបាន2សេន view product មានន័យថា click
dương click mơ hoặc là tập phò để cái đặt sai này lừa website này hay ca mơ video đấy video cứ ban kháng xén ta một nhiều mơ video đấy tên tranh đấy bà hay share từ kênh Facebook từ tụi ban kháng xén bà hay năng review và đá bà review và đá thì tụi ban bay xén hay năng một nhiều tiết cứ comment tụi ban present nó mà comment bà ok chắc đầm bay complete một nghĩa ăn nắng bao quân lại cho từ can đặt spot đớm dùng cho một can home như win má bà hay nâng thẹp từ ca ro bà ro là bị mạnh ok bây vì nhom thẹp ca đó nhom thẹp từ ca đọ lùi bà nên ngày chẳng này ca ro lư cam bị dụ bật đạc bị dụ ai nắng bao quân này cho từ lửa nè bà rụp nít bà rụp tiếng rối rụp shop nữa và dừng click từ lửa view máu tao mau bong cho từ lửa biệt tha return to shop bà khi dân còn tập click từ lửa return to shop nó vì cho từ hàng nông là tập pho này bà hay xong phải chia phong đá tha là tập pho na để dân mang click view hơi dân view tiết ở bàn tê và bàn tê cứ dân thâu rồi là tập pho xây na để dân ở toàn mang click view trong là tập pho với miền chọn step bà sang dân view step 1 ở hơi dân cho tôi view step 2 xây dựng view step 2 ở hơi dân cho tôi view step 7 về step 4 step 5 step 1 step 3 để chân từ bạn ok lấy ưu thó nhắm cho từ ví dụ step cho để xa step muốn cứ nhầm ban ví dụ được chia họ hỏi bạn cho nghĩa lấy như min step bà lấy nhắm cho từ click ví dụ step lại mơ bà chân tệ tao 10k click ví dụ bao phone còn tới từ lửa và là tập phone này môi được bao phone trong ví dụ chân chỉ từ tới dương nè hồ đối những click ví dụ từ tăng on nó ai thì min là tập phone máu cứ click ví dụ thêm đồng phục nông mau ví dụ từ tụ ban present bạn ô tô hóa nhắm click từ lửa là tập phone mới đi nhắm cho từ lửa bia tới mà cho từ lừa bia tới hay bao phone sản kết mơ mà đóng đi viên năng alert lôi email mà đóng nè bạn đi khơi nhất percent nè mà đâu mà đóng nè bạn lấy dân từ tu bàn percent này hay một nghĩa mỗi tiết cứ share từ kênh Facebook này bao phone này mơ nơi tròn đi bao phone này share tới và share từ kênh Facebook cứ ban 5% mà 5% và nó phải dân share tới miền này click mà play cho máu cứ dân tu bàn 5% đấy ok thì mỗi tiết đó cứ review và đá cứ lại review và đá cứ dân anh audio màu khổm tí má bà chia sẻ review này dân khen lại cái data review bà review lại review ní mình đã review chọn mình tên bà chân ca review bằng phone còn thể cho lại đi máu này vì dân khen biết thằng s review dân còn hỏi cai kia máu cai kia môi ai pin cho máu hay dân cho xa là tập kia môi tới bà vô đây chân tới hay tao máu dân click submit bà khi dân click submit má cứ anh đăng ký review và đạt ok dân submit má bà lấy nhầm submit đấy ok cho mở bài nó đi bằng vốn khởi giá bàn bay sen bà viên lệnh mau toàn đi thế chân cao lui viết cứ bài nâng đấy ok cứ bài nâng lấy nhầm từ click từ lừa là tập pho nè môi xây tiết cho lấy nhầm click từ lừa bà là tập pho nè để nhầm trong click tiết đã lấy nhầm ưu tỏ nhầm thôi khỏi mới nhầm cho từ click là tập phone này xây tiết bà lỡ nhầm click từ lừa anh đi cho bà nè click từ lừa anh đi cho từ lừa view máu bà ok nhầm cho từ lừa view cho bao phone khi nhận lợn lớn cứ percent nè lần lừa nè bà lỡ nhầm nâng review và đạt tiết là mày từ tụ ban bay sen tiết nữa cứ nhầm còn cho từ lừa review đi má bà nè dừng off scroll thì máu hay dưới hỏi cài kia nơi lại đã để dân cho cài ai cục hẻm cho má ok chẳng vì lại khmer thường hỏi hay dân cho từ sau là tập phò kia mùi máu vô đây cho mùi má ok hay dân cho từ lửa submit bà nó bây giờ dân submit dân nâng từ tu ban bay sen viên lợn lăng nơi mà đồng bà niệm bay sen gì bằng con khơi nhé ót ấy bà thì bà tá bà sân chưa bà là tập phone nè muối để bằng phone ban review hơi để bằng phone này click mơ hơi vì ở bàn thì nó từ rồi là tập phone nó để bằng phone ở toàn bản click view lên cho từ can button home mình hay nhau nào bà hai bị ca đọ lưới bà tập bị nhầm bà hai bị ca đọ lưới ấy nhầm nâng hai bị payment đi siêu để nhầm bàn nó xong đỏ đôi tùy viên bà chắc rồi biết này ca đọ lưới cho em bị website mới nè bằng phone ai cho một can bị tạ ơn mình ý bà ơn mình ý má bà mình ý tao má bao phone mơ lại nếu như mình biệt tha bần làn ní cứ như tức lưới phải dân để dừng rô bàn chân tức lưới để trong rô bán nó cứ nhầm rô bán lộ tao đó $80 chi ngay tại nhầm đỏ chặt $3 rồi thấy bà
ដក$73រួចហើយចឹងអ្នកដែលបានតាមដានខ្ញុំនៅលើ channel មួយទៀត channel online tube ឃើញខ្ញុំធ្វើវីដេអូពេញលេញហើយវីដេអូពេញលេញបង្ហាញពីការដកលុយរបស់ខ្ញុំចឹងអ្នកដែលគាត់អត់ជឿនៅលើវីដេអូមួយនេះអាចចូលទៅមើលវីដេអូមុនព្រោះវីដេអូនេះខ្ញុំគ្រាន់តែបង្ហាញទេបង្ហាញជាមួយនឹងទឹកលុយដែលខ្ញុំទទួលបានទេចឹងវីដេអូនៅលើ channel online tube ខ្ញុំបានបង្ហាញពីការ request withdraw ហ្នឹងបាទឥឡូវយើងគ្រាន់តែចុចទៅលើ withdraw now នេះមកដើម្បីដកលុយហ្នឹងបាទខ្ញុំគ្រាន់តែបង្ហាញបងប្អូនទេលុយហ្នឹងខ្ញុំអត់ទាន់ដកទេខ្ញុំចាំគ្រប់ជាងច្រើនជាងហ្នឹងខ្ញុំដកអញ្ចឹងដើម្បីដកលុយគឺបងប្អូនត្រូវបំពេញព័ត៌មានមួយចំនួននេះយើងបំពេញដូចជា username មានន័យថាឈ្មោះដែលយើងបង្កើតកង់ធនាគារហ្នឹងឈ្មោះពេញលេញរបស់យើងនៅលើកង់ធនាគារហ្នឹងយើងឈ្មោះអីដាក់ឈ្មោះហ្នឹងមកបាទឈ្មោះដាក់ឈ្មោះឲ្យដូចឈ្មោះកង់ធនាគាររបស់យើងណាឬមួយក៏ឈ្មោះឲ្យដូចឈ្មោះកណីវិញឬមួយក៏ true money អីទៅបើសិនជាបងប្អូនចង់ដកទៅកាន់អីដាក់ឈ្មោះឲ្យដូចឈ្មោះនៅក្នុងហ្នឹងទៅបាទហើយមួយទៀតគឺយើងត្រូវបញ្ចូល email របស់បងប្អូនហ្នឹងដែលគេអាចតាក់ទងយើងបានហើយបើទី3គឺ phone គឺលេខទូរស័ព្ទហើយបើទី4គឺយើងវាយបញ្ចូលនៃទឹកលុយដែលយើងចង់ដកឧទាហរណ៍បងប្អូនរកបាន$17ដូចខ្ញុំអញ្ចឹងទាំងលុយដែលគេ free តាមពិតលុយហ្នឹងគឺបាន$7លុយដែលគេ free $10អញ្ចឹងយើងបាន$17ចុច10សេនអញ្ចឹងទៅយើងត្រូវវាយបញ្ចូលទាំងអស់តែម្ដងអត់មានវាយបញ្ចូលត្រឹម$7ទេគឺយើងត្រូវវាយបញ្ចូលទាំងអស់គឺ$17អីចឹងទៅបាទហើយបញ្ជាក់ថាលុយ$17នេះបើសិនជាបងប្អូនស្នើសុំដកគឺបងប្អូនបានតែ$7ទេព្រោះលុយ$10ទៀតហ្នឹងគឺជាលុយដែលខាងក្រុមហ៊ុន free បើសិនជាបងប្អូនចង់ដកបានទាំងលុយដែលក្រុមហ៊ុន free $10ហ្នឹងដូចខ្ញុំនិយាយពីដើមអញ្ចឹងបងប្អូនត្រូវបំពេញលក្ខខណ្ឌមួយចំនួនគឺបងប្អូនត្រូវរកឲ្យបានគ្រប់$100នៅពេលដែលបងប្អូនរកគ្រប់$100បងប្អូនមានសិទ្ធិដកឲ្យលុយ free $10នឹងបានផងដែរបើសិនជាបងប្អូនអត់ទាន់គ្រប់$100ទេបងប្អូនមានសិទ្ធិដកត្រឹមបងប្អូនដកទាំងអស់ដូចខ្ញុំបង្ហាញអញ្ចឹងតែនៅពេលដែលក្រុមហ៊ុនផ្ញើមកថាកតុយទេ$10ហ្នឹងគេនឹង add ចូល balance យើងវិញបាទអូខេបន្តមកត្រង់នេះយើង select bank យើងរើសមកយើងដកទៅកាន់គេ ABA Win True Money Acida ក៏យើងដកទៅកាន់ Win យើងវាយបញ្ចូល Win នៅត្រង់ហ្នឹងមកហើយត្រង់នេះ select bank ម្ដងទៀតគឺ Win ម្ដងទៀតមកហើយយើងវាយលេខគណនីវិញយើងចូលនៅក្នុងប្រអប់ហ្នឹងមកបាទលេខគណនីវិញរបស់យើងមកបន្តមកយើង submit នៅខាងក្រោមនេះមកបាទគឺនៃការស្នើសុំដកលុយហ្នឹងគឺត្រូវបានស្នើសុំដកអីហើយនៃការរងចាំលុយគឺយើងរងចាំរហូតទៅដល់យ៉ាងយូរគឺ72ម៉ោងបាទរហូតទៅដល់3ថ្ងៃ3-4ថ្ងៃណាមិនមែនដកភ្លាមចូលភ្លាមទេចឹងបើសិនជាបងប្អូនរងចាំលុយដែលយើងស្នើសុំដកនឹងវារៀងយូរបងប្អូនអាចចូលមកកាន់ពាក្យថា contact user ដើម្បីតាក់ទងសួរ admin ណាអូខេមិនបាច់ជាលុយយើងអត់ឃើញចូលហើយយើងប្រាប់ឈ្មោះយើងហ្នឹងទៅកាន់គេទៅចឹង contact user ហ្នឹងគឺនេះបងប្អូនអាច contact ទៅកាន់ admin តាមរយៈលេខទូរស័ព្ទដែលគេដាក់ឲ្យទាំង3ខ្សែហ្នឹងហើយជាមួយនឹង email បងប្អូនអាច contact តាម email បានផងដែរបាទហើយ location គេនៅណានៃបងប្អូនអាចមើលទៅបាទហ្នឹងហើយមកគេធ្វើការពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានបងប្អូនអាចមើលទៅតាមហ្នឹងទៅបងប្អូនអាច call ទៅកាន់គាត់ក៏បានដែរឬមួយក៏ទៅចូលទៅ Telegram ឬមួយក៏ Facebook របស់គាត់ឬមួយក៏ WhatsApp របស់គាត់នៅខាងលើនេះក៏បានដែរបាទអូខេអញ្ចឹងមុខងារមួយទៀតដែលបងប្អូនអាចរកលុយពីវាបានគឺ affiliate គឺតាមរយៈការ invite ឬមួយក៏ណែនាំមិត្តភ័ក្តិក្នុងម្នាក់ទទួលបាន10សេនបងប្អូនគាត់ទៅចុចទៅលើ affiliate នៅលើនេះមកគឺមាន link មួយសម្រាប់យកទៅណែនាំឬមួយក៏អញ្ជើញមិត្តភ័ក្តិដើម្បីឲ្យគាត់ចុះឈ្មោះប្រើ website ចឹងនៅពេលដែលយើងណែនាំមិត្តភ័ក្តិបានម្នាក់គឺយើងទទួលបាន10សេននេះគឺជា link របស់យើងអាច copy វាទៅបាទហើយផ្ញើចូល chat ចូល Facebook ចូលអីចូលទៅឲ្យទៅបងប្អូនមានអ្នកចុះឈ្មោះក្រោម link របស់បងប្អូនហ្នឹងក្នុងម្នាក់គឺបងប្អូនទទួលបាន10សេនអញ្ចឹង10នាក់យើងរកបាន$1អូខេហ្នឹងហើយអញ្ចឹងឥឡូវនេះខ្ញុំនឹងបញ្ជាក់នៅកន្ទុយវីដេអូនេះបញ្ជាក់ជាមួយនឹងទឹកលុយដែលខ្ញុំទទួលបានពីវាដែលខ្ញុំស្នើសុំដកពីម្សិលមិញចំនួន$73ចឹងបងប្អូនឃើញថ្ងៃមុននេះគឺខ្ញុំរកបានរហូតដល់$70ជាងបាទខ្ញុំត្រូវបានបង្ហាញដែរបាទអញ្ចឹងខ្ញុំនឹងបង្ហាញទឹកលុយទៅកាន់បងប្អូនបន្តិចដែលខ្ញុំស្នើសុំដកតាមរយៈគណនី ABA អូខេបាទនេះគឺជាទឹកលុយដែលខ្ញុំបានស្នើសុំដកពី camads168 ដែលមានចំនួន$73ចូលមកនៅក្នុងកង់របស់ខ្ញុំនៅខ្ញុំទទួលបាននៅថ្ងៃហ្នឹងខ្ញុំស្នើសុំដកពីម្សិលមិញចឹងបងប្អូនចង់មើលវីដេអូពេញលេញដែលខ្ញុំស្នើសុំដកហ្នឹងបងប្អូនអាចចូលទៅមើលនៅក្នុង channel online tube ខ្ញុំដាក់លុយឲ្យដាក់ link បាទដាក់ link វីដេអូឲ្យនៅក្នុងក្រោមវីដេអូ description ដើម្បីបញ្ជាក់កាន់តែច្បាស់អ្នកដែលគាត់អត់ជឿបាទហ្នឹងហើយអញ្ចឹងបងប្អូនត្រូវចាំដោយដែលគាត់ផ្ញើមកពី website របស់ camads168 ហ្នឹង admin គឺមានឈ្មោះថា Wan Bona បាទ Wan Bona អញ្ចឹងបងប្អូនចាំទៅ
តែពេលដែលបងប្អូនស្នើសុំដកហ្នឹងក៏ឈ្មោះដូចគ្នាដែរផ្ញើលុយមកឲ្យបងប្អូនបាទគឺវ៉ាន់ប៊ុនណាបាទចំនួនទឹកលុយគឺ$73ហើយផ្ញើមកហ្នឹងគឺផ្ញើមកនៅថ្ងៃទី19ខែ11ឆ្នាំ2020ពីលាម៉ោង12 5នាទីគឺនៅថ្ងៃហ្នឹងទេបាទហ្នឹងហើយអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំមក review តែប៉ុណ្្នឹងហ្នឹងហើយបើសិនជាបងប្អូនចាប់អារម្មណ៍ចង់រកលុយជាមួយវាក៏អាចចុះឈ្មោះទៅ link ខ្ញុំដាក់នៅក្រោមវីដេអូ description ហើយអ្នកដែលគាត់អត់ចាប់អារម្មណ៍ក៏មិនបាច់ចុះឈ្មោះទៅវាមិនមែនជាការបង្ខិតបង្ខំអ្វីនោះទេវាគ្រាន់តែជាវីដេអូនៃការចែករំលែកនៃ website មួយចំនួនដែលវាអាចសាងប្រាក់ចំណូលបានតែប៉ុណ្្នឹងអូខេអញ្ចឹងវីដេអូនេះមកបញ្ចប់ប៉ុណ្្នឹង Goodbye ជួបគ្នានៅឱកាសក្រោយ